ក្តីស្រមៃឆាជីវិតថ្មីចង់ធ្វើអ្វីកុំចាំណា អង្គត់បងសេរីយ៉ាងម៉េចហើយស៊ូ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  4តំណាក់ទៀត ស៊ូស៊ូធីម5នាក់មិនតាន់មាននរណាម្នាក់បាយកង់ឡើយរួចបងស្រី អញ្ចឹងវីដេអូ part 2នេះគឺយើងមកដល់តំណទី4ហើយទាំងអស់គ្នានិយាយទៅពីដើរតាមផ្លូវបដើនេះញ៉ាំបដើអានំកញ្ជឹបកញ្ចប់ដែលយើងដាក់នៅខាងក្រៅកាបូបហ្នឹងណាឲ្យតែហត់ពេលណាគឺយកមកញ៉ាំឲ្យទាំងអស់គ្នាហើយដើរបន្ទាប់មកនេះក៏មកដល់ដំណាក់ទី5អញ្ចឹងមកតំណទៅមកតំណយើងនាំគ្នាឈប់ថតលេងអញ្ចឹងណាហើយមកដល់ខាងលើនេះគឺដល់វគ្គឈប់ញ៉ាំបាយឲ្យទាំងអស់គ្នាបាយដែលយើងខ្ចប់ពីក្រោមមកញ៉ាំនៅលើហ្នឹងអូយថាពីឆ្ងាញ់ខ្លាំងមែនទែនទាំងអស់គ្នានេះក្រោយពីមានកម្លាំងសិតតែរត់ឡើងអីណាចាំមើលតិចទៀតណានេះចាប់ផ្ដើមអូសជើងបដើបដើឲ្យទាំងអស់គ្នាដោយសារតែផ្លូវរៀងចំណោតដែរអញ្ចឹងណាបើថាឲ្យវាលំបាកខ្លាំងវាអត់លំបាកអីទាំងអស់គ្នាប៉ុន្តែវាក៏អត់ស្រួលខ្លាំងដែរគាត់ថាវារៀងចំណោតហើយពួកខ្ញុំនេះស្ពីកាបូបទាំងអស់គ្នាដល់ពេលអញ្ចឹងវារៀងទាញទាញដែរហ្នឹងណាតែបានក្មេងតូចមួយនេះគេផ្ញើអីវ៉ាន់ទៅហ៎ហើយឡើងទៅខ្លួនឯងទេហើយពួកខ្ញុំនេះស្ពីឡើងទៅទាំងអស់គ្នាប៉ុន្តែមានអីទាំងអស់គ្នានេះរត់ផងអីផងវាអត់សូវដឹងហត់ដែរយើងសប្បាយនឹងអាបរិយាកាសតាមផ្លូវយើងជួបទេសភាពពីមតនៈទៅមតនៈវាប្លែកអារម្មណ៍អញ្ចឹងណាទាំងអស់គ្នាដល់ពេលអញ្ចឹងវាអត់សូវដឹងហត់ដែរណាហើយនេះយើងក៏មកដល់ដំណាក់ទី6ហើយអញ្ចឹងនៅតែមកដំណាក់ទៀតយើងដល់ហើយទាំងអស់គ្នាអូយអាពីចិត្តដល់នេះរត់ផងអផងសប្បាយខ្លាំងមែនទែនធ្វើម៉េចទេយើងជានារីរឹងមាំទាំងអស់គ្នាអញ្ចឹងយើងមានតាស៊ូនឹងឯងហើយកន្លែងណាដែលតំណងតំណងគឺចូលចិត្តថតហ្មងទាំងអស់គ្នាដូចទៅនេះណាឈើដេកដួលពីលើផ្លូវហ្មងហើយស្អាតខ្លាំងណាស់យើងថតរូបលេងហើយក៏បន្តទៅមុខទៀតចឹងទៅហើយដើរបដើទាំងអស់គ្នាមានតែគ្នាយើងឯងដើរដើរជួបគេជួបឯងនិយាយផ្នែកគ្នាអ្នកអត់ស្គាល់ហ្នឹងទាំងអស់គ្នាទៅដល់ហ្នឹងស្គាល់គ្នាទាំងអស់គេសួរថាបើទៅម្នាក់ឯងចឹងមិនដែរអត់អីទេទាំងអស់គ្នាអូយ៉ាពីមានគេមានឯងសប្បាយហឹកហាក់សឹងអីហ្នឹងយ៉ាពីគេអត់ប្រកាន់ទេយើងក៏អត់ប្រកាន់ដែរយើងប្រាជ្ញគ្នាទៅបើយើងអត់មានគ្នាប្រាជ្ញយើងប្រាជ្ញគ្នាទៅបើយើងដើរតាន់គ្នាក៏ជួបគ្នាយើងចឹងណាទាំងអស់គ្នាហើយទាំងអស់គ្នាទៅនឹងគោលដៅមានតែមួយទេទាំងអស់គ្នាគឺចង់ទៅដល់កំពូលខាងលើហ្មងអញ្ចឹងយើងដើរទាំងអស់គ្នាប្រាជ្ញគ្នាបដើសប្បាយខ្លាំងណាស់អញ្ចឹងឲ្យតែមកដល់វាស្រល់នេះបានន័យថាចិត្តដល់មែនទេណាទាំងអស់គ្នាព្រោះដល់កន្លែងនេះគឺដល់ដីរៀបស្មើអញ្ចឹងអាកម្លាំងដែលយើងហត់ទាំងម៉ាហ្នឹងវាបាត់អស់ហ្មងទាំងអស់គ្នាដោយសារតែវាចិត្តដល់គោលដៅអ្នកដែលចង់ឡើងភ្នំលើកដំបូងខ្ញុំ recommend ភ្នំខ្នងផ្សារហ្មងទាំងអស់គ្នាដោយសារតែកម្ពស់វាអត់ខ្ពស់ពេកវាក៏អត់ពិបាកពេកដែរអញ្ចឹងសាកសមនឹងអ្នកឡើងដំបូងណា ផុតយកមកដល់ដីរៀបស្មើហើយហើយនោះកន្លែងគេលក់អីឲ្យមីស៊ុបឡើងឡើងឈ្ងុយខ្លាំងមែនទែន តោះចាទឹកមកឃើញមីសុបស្រស់ស្រាយតែម្ដង នេះបង ទាំងអស់គ្នានេះញ៉ាំដូងនៅក្រោមអត់ឆ្ងាញ់ទេដល់តែញ៉ាំនៅក្នុងផ្សារ ចំពោះតម្លៃដូងតម្លៃទឹកនៅនឹងគឺខុសពីក្រៅមកទាំងអស់គ្នាប៉ុន្តែវាសមនឹងតម្លៃដែលពួកគាត់ឡើងយកទៅខ្លាំងមែនទែនដោយសារតែផ្លូវពិបាកខ្លាំងមែនទែនហើយបើទៅត្រូវតែជួយ support គាត់ហើយនឹងត្រៀមលុយទៅផងទាំងអស់គ្នាដោយសារតែខ្ញុំទៅភ្លេចដកលុយក្រៅទាំងអស់គ្នាអើយខ្ចីមិត្តភក្តិខ្ញុំឡើងងងឹតមុខហ្មងចង់និយាយថាអត់បានយកលុយទៅហើយនៅលើនឹងអត់មានសេវាទេទាំងអស់គ្នា អនុញ្ញាតឲ្យខ្លួនឯងញ៉ាំដូងនៅក្នុងផ្សារយើងមកដល់ហើយអានេះទឹកដីកំពង់ស្ពឺតែបើយើងឆ្លងទឹកអូហ្នឹងទៅវាទៅទឹកដីកោះកុងនេះឆ្លងទឹកអូនេះទៅទឹកដីកោះកុងហើយ មែននៅកំពង់ស្ពឺទេកំពង់ស្ពឺប៉ុន្តែលុះដល់យើងឆ្លងចឹងទៅមកដល់ក្នុងសាអឺអានោះ ឯងតែចូលទឹកដីកោះកុង អត់ចង់ចង់ឆ្លងអានេះឲ្យស្អាត និយាយពី team leader នេះដូចច្បាស់ណាស់ទាំងអស់គ្នាតែអត់ដឹងទេដោយសារតែខ្ញុំឮពីគេនិយាយដែរអញ្ចឹងអញ្ចឹងអត់ដឹងខុសឬត្រូវទេអធិស្ឋានបើសិនជាអ្នកទាំងអស់គ្នាដឹងជួយ comment នៅខាងក្រោមវីដេអូនេះផងណាអញ្ចឹងកុំឲ្យវីដេអូនេះវែងពេកមានតែប៉ុណ្្នឹងឯងចាំជួបគ្នានៅ episode ទី3 bye bye កុំភ្លេចជួយ like comment share ផងណា។